ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបង្អែមបបរពោតក្នុងការធ្វើបង្អែមនេះយើងអាចជ្រើសរើសពោតបានច្រើនប្រភេទបងប្អូនអាចប្រើពោតពណ៌សពណ៌លឿងឬក៏ពោតលាក់ក៏បានដែរតែអ្វីដែលធ្វើឲ្យបង្អែមនេះមានរសជាតិឆ្ងាញ់គឺយើងត្រូវជ្រើសរើសយកពោតដែលខ្ចីចាឥឡូវនេះគឺយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើបង្អែមបបរពោតចំពោះស្លឹកតើយនេះវានឹងធ្វើឲ្យបង្អែមរបស់យើងមានក្លិនឈ្ងុយក៏ប៉ុន្តែប្រសិនបើបងប្អូនរកមិនបានបងប្អូនមិនចាំបាច់ដាក់ក៏បានដែរឥឡូវនេះគឺយើងអាចចាប់ផ្ដើមធ្វើបានហើយជាដំបូងគឺយើងត្រូវយកគ្រាប់សាគូចំនួន5ស្លាបព្រាបាយឬក៏50ក្រាមមកលាងទឹកឲ្យស្អាតលាងសម្អាតរួចរាល់ហើយគឺយើងត្រូវចាក់ទឹកឲ្យលិចគ្រាប់សាគូនោះបន្ទាប់មកគឺត្រូវដាក់វាត្រាំរយៈពេល10នាទីជំហានបន្ទាប់គឺយើងត្រូវយកពោតខ្ចីចំនួន5ផ្លែមកបកសម្បកចេញឲ្យស្អាតបន្ទាប់ពីបកសម្បកនិងយកសក់ពោតចេញរួចហើយគឺយើងត្រូវយកកាំបិតមុខ2មកចិតសាច់ពោតនោះស្ដើងពោតនេះនៅពេលដែលយើងចិតយកតែសាច់រួចហើយគឺមានទម្ងន់ចំនួន540ក្រាមឬក៏19អោនឥឡូវនេះគ្រឿងផ្សំទាំងអស់របស់យើងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងគឺយើងអាចចាប់ផ្ដើមធ្វើបបរពោតបានជាដំបូងគឺយើងត្រូវចាក់ទឹកធម្មតាចំនួន8ខាប់ឬក៏2លីត្ររួចហើយគឺត្រូវដាក់ដាំទឹកនោះឲ្យពុះនៅលើភ្លើងមធ្យមចាឥឡូវនេះទឹករបស់យើងគឺបានពុះហើយដូច្នេះបងប្អូនត្រូវយកគ្រាប់សាគូដែលយើងបានត្រាំទឹករួចនឹងច្រោះទឹកចេញរួចហើយដាក់វាចូលនៅពេលដែលដាក់គ្រាប់សាគូចូលរួចគឺបងប្អូនត្រូវឧស្សាហ៍កូរវាផងបើមិនអញ្ចឹងទេវាអាចកកនៅបាតឆ្នាំងបានបន្ទាប់មកគឺយើងត្រូវស្ងោរគ្រាប់សាគូនេះនៅលើភ្លើងមធ្យមរហូតដល់សាច់របស់វាឡើងថ្លាបាន 50% ចាំយើងដាក់សាច់ពោតដែលយើងបានចិតរួចនឹងដាក់ចូលទៅដាក់សាច់ពោតចូលអស់គឺយើងត្រូវយកស្លឹកតើយចំនួន3សន្លឹកហ្នឹងមកចងរួចហើយគឺយើងដាក់វាចូលទៅដែរបន្ទាប់មកគឺយើងត្រូវកូរពោតជាមួយនឹងគ្រាប់សាគូនៅលើភ្លើងមធ្យមហ្នឹងរហូតដល់វាពុះឥឡូវនេះបបរពោតរបស់យើងគឺបានពុះហើយដូច្នេះបងប្អូនត្រូវដាក់អំបិលកន្លះស្លាបព្រាកាហ្វេស្ករស13ស្លាបព្រាបាយពេញឬក៏200ក្រាមរួចហើយគឺត្រូវកូរស្ករសនិងអំបិលឲ្យរលាយល្អនៅក្នុងបបរពោតនោះឥឡូវនេះបបរពោតរបស់យើងគឺធ្វើបានរួចរាល់ហើយទឹករបស់វាក៏បានឡើងខាប់ដែរបងប្អូនទាំងអស់គ្នាអាចពិសាបបរពោតនេះនៅពេលដែលវានៅក្តៅឬក៏បងប្អូនអាចទុកឲ្យវាចុះត្រជាក់បន្តិចក៏បានដួសបបរពោតដាក់ចូលចានរួចហើយគឺយើងត្រូវដួសទឹកខ្ទិះដូងនឹងមកស្រូបពីលើបងប្អូនអាចមើលពីរបៀបនៃការធ្វើទឹកខ្ទិះដូងនេះដោយចុចនៅលើ link ខាងលើឬក៏បងប្អូនអាចចូលទៅក្នុងវីដេអូ description ចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានសំណួរឬក៏យោបល់អ្វីគឺសូមឲ្យបងប្អូនសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun
និងកុំភ្លេចជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណច្រើនជម្រាបលា